ថៃប្រើយុទ្ធសាស្ត្របែបណាដើម្បីទាក់ទាញភ្ញៀវទេសចរមកប្រទេសខ្លួនថៃជាប្រទេសមួយដែលទទួលបានភ្ញៀវទេសចរច្រើនជាងគេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយវិស័យមួយនេះបានដើរតួនាទីដ៏សំខាន់នៅក្នុងសេដ្ឋកិច្ចថៃទាំងកំណើនសេដ្ឋកិច្ចនិងចំណូលជាតិតើប្រទេសនេះ ធ្វើឲ្យខ្លះក្នុងការតេទីងទិសចរជាការពិតវិស័យទិសចរបានចូលរួមចំណែកយ៉ាងសំខាន់នៅក្នុងផលិតផលក្នុងស្រុកសរុបរបស់ថៃប៉ុន្តែវាត្រូវបានបង្អាក់ដោយជំងឺកូវីដ-19ដោយផ្ទុះឡើងនៅចុងឆ្នាំ2019យ៉ាងណាមិញពេលនេះវិស័យទិសចរថៃចាប់ផ្ដើមងើបឡើងវិញហើយក្រោយរដ្ឋាភិបាលថៃបានដាក់ចេញគោលនយោបាយមួយចំនួនខណៈលក្ខខណ្ឌរដ្ឋបិទប្រទេសគោលត្រូវដកចេញដែរតាមការផ្ដល់ចំណាត់ថ្នាក់នៅក្នុងឆ្នាំ2017 ថៃបានជាប់ចំណាត់ថ្នាក់នៅលំដាប់ទី9ដែលជាប្រទេសទាក់ទាញភ្ញៀវទេសចរដ៏ច្រើនជាងគេបំផុតនៅលើពិភពលោកដោយទទួលបានភ្ញៀវទេសចរប្រមាណ35លាននាក់ការវាយតម្លៃនេះធ្វើឡើងដោយអង្គការទេសចរពិភពលោករបស់អង្គការសហប្រជាជាតិស្របគ្នានេះ ត្រឹមរយៈពេល9ខែប៉ុណ្ណោះក្នុងឆ្នាំ2023ថៃបានទទួលអ្នកដំណើរច្រើនជាង16លានអ្នកនិងរកចំណូលបានជាង20ពាន់លានដុល្លារថៃបានដាក់គោលដៅទទួលអ្នកដំណើររហូតដល់30លានអ្នកនៅក្នុងឆ្នាំ2023រួមទាំងចំណូល40ពាន់លានដុល្លារ តើហេតុអ្វីបានជាថៃអាចរកភ្ញៀវទេសចរបានច្រើនជាងគេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ តើរដ្ឋាភិបាលប្រទេសមួយនេះបានប្រើយុទ្ធសាស្ត្រអ្វីដើម្បីទាក់ទាញភ្ញៀវទេសចរ 1. គោលនយោបាយទាក់ទាញភ្ញៀវទេសចរគោលនយោបាយទាក់ទាញភ្ញៀវទេសចររបស់ថៃត្រូវបានរៀបចំឡើងយ៉ាងល្អមានគម្រោងច្បាស់លាស់និងត្រូវបានប្រតិបត្តិយ៉ាងប្រសើរដើម្បីទាក់ទាញភ្ញៀវទេសចរថៃបានដាក់បញ្ចូលវិស័យទេសចរនៅក្នុងរបៀបវារៈអភិវឌ្ឍជាតិនៅក្នុងឆ្នាំ 2009ហើយផែនការអភិវឌ្ឍវិស័យទេសចរជាតិឆ្នាំ2017-2016ក៏ត្រូវបានអភិវឌ្ឍផងដែរ ក្រោមគោលនយោបាយបែបនេះថៃបានបង្កើនកិច្ចខិតខំក្នុងការឆ្នៃតំបន់ទេសចរហេដ្ឋារចនាសម្ព័ន្ធអាគារការពង្រឹងធនធានមនុស្សរួមទាំងការដាក់ចេញបទបញ្ញត្តិនិងវិធានផ្សេងៗជាដើមបន្ថែមពីនេះថៃបានលើកដង្កើនវិស័យទេសចររបស់ខ្លួនយ៉ាងខ្លាំងនៅលើឆាកអន្តរជាតិជាការពិតថៃបានលើកដង្កើនតាមរយៈការទទួលកិច្ចប្រជុំឬសន្និសីទអន្តរជាតិរួមទាំងការលម្អការទទួលភ្ញៀវ និងសន្តិសុខផ្សេងៗលើពីនេះថៃក៏បានកែលម្អសុវត្ថិភាពនិងទាំងស្តង់ដារផាសុកភាពផង 2. គោលនយោបាយលើកលែងទិដ្ឋាការដើម្បីទាក់ទាញភ្ញៀវទេសចរមកប្រទេសខ្លួនថៃបានដាក់ចេញគោលនយោបាយលើកលែងទិដ្ឋាការសម្រាប់បណ្ដាប្រទេសជាច្រើនដោយក្នុងនោះរួមមានអាមេរិកនិងសហភាពអឺរ៉ុបផងអ្នកដំណើរប្រទេសទាំងនោះអាចស្នាក់នៅថៃចាប់ពីចន្លោះ14 ថ្ងៃដល់90ថ្ងៃថ្មីៗនេះ ថៃបានដាក់ចេញគោលនយោបាយលើកលែងទិដ្ឋាការចំពោះភ្ញៀវទេសចរមកពីចិននិងអាកាសធានថែមទៀតស្របពេលចិនមានថ្ងៃឈប់សម្រាកក្នុងខែតុលាគោលនយោបាយនេះនឹងអនុវត្តសាកល្បងរហូតដល់ដំណាច់ខែកុម្ភៈឆ្នាំ2026ការអនុវត្តគោលនយោបាយបែបនេះនឹងជួយឲ្យភ្ញៀវទេសចរអាចស្នាក់នៅក្នុងប្រទេសបានកាន់តែយូរហើយចំណាយថវិកាកាន់តែច្រើនការចំណាយរបស់ទេសចរនឹងក្លាយជាចំណូលរបស់ជាតិដ៏សំខាន់មួយ 3. ការអនុវត្តយុទ្ធសាស្ត្រទេសចរវិជ្ជាសាស្ត្រជាការពិតថៃជាប្រទេសមួយដែលមានប្រព័ន្ធវិជ្ជាសាស្ត្រដ៏ខ្លាំងមួយនៅក្នុងតំបន់ជំនួញបញ្ហានេះភ្ញៀវទេសចរមួយចំនួនបានស្វាស្វែងរកការព្យាបាលនៅថៃដោយសារវិជ្ជាជីវៈមានជំនាញនិងពូកែខណៈអសម្ភារៈវិជ្ជាសាស្ត្រក៏ជឿនលឿននិងចំនួនចុងក្រោយផងដែរបន្ថែមពីនេះក្រុមគ្រូពេទ្យក៏រាក់ទាក់និងយកចិត្តទុកដាក់សម្រាប់អ្នកជំងឺផងដែរតាមការវាយតម្លៃរបស់អ្នកជំនា
ាន56.4 លានដុល្លារជំនាញទេសចរវិជ្ជាសាស្ត្រនេះភ្ញៀវទេសចរបានស្វាស្វែងរកការព្យាបាលនៅថៃដូចជាការរក្សាសម្រស់ការពិនិត្យសុខភាពការព្យាបាលជំងឺផ្សេងៗរួមទាំងការវះកាត់ជាដើម4ការធ្វើឲ្យមានភាពចម្រុះនៅក្នុងវិស័យទេសចរក្រៅពីគោលនយោបាយលើកលែងទីខណ្ឌកាក៏ដូចជាគោលនយោបាយផ្សេងៗថៃធ្វើឲ្យវិស័យទេសចរខ្លួនមានភាពចម្រុះដោយថៃមានទាំងប្រាសាទសមុទ្រក្លឹបបារកន្លែងកម្សាន្តការទិញទំនិញការបើកហាងទំនើបទំនើបក៏ដូចជាផ្សាររាត្រីជាដើមដោយសារតែធ្វើឲ្យវិស័យទេសចរមានភាពសម្បូរបែបនេះហើយទេសចរជាច្រើនចង់ទៅកម្សាន្តនៅថៃដើម្បីសាកល្បងពីបទពិសោធន៍ជាច្រើនក
cơ đôi chia xa lạ bóng chí vật bạp thầm mây. Bọn tóc bì ní, thay cậu bàn đề chôm xâm lạc thân hóp, ca ca bì xoắn tế xóc, nâng xe thay đập hiếp xa thị rần á, xâm lạp phí nhu tế xó phong đáy. Đại vì ai châu ruông chôm nay khăn ông ca tẹ tiên phí nhu tế xó, xâm lạp rõ tế khôn phong đáy.